ក្លឹបបាយឺមុនិចបានធ្វើការតែងតាំងលោក Vincent Company មកធ្វើជាគ្រូបង្គោលរបស់ខ្លួនជាផ្លូវការហើយនៅថ្ងៃទី30ខែឧសភាឆ្នាំ2024ពេទ្យជាពៅកម្លាំង M105 ជាមួយវីតាមីន B12 ទ្វេដងរាងកាយនិងស្មារតីពោពេញដោយថាមពលអស្ចារ្យលោក Company និង Bayern Munich បានព្រមព្រៀងគ្នានៅក្នុងលក្ខខណ្ឌមកដឹកនាំក្លឹបនេះរយៈពេល3ឆ្នាំចាប់ពីរដូវកាលថ្មីឆ្នាំ2024-2025រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2027ខាង Bayern និងលោក Company បានព្រមព្រៀងផ្ទាល់មាត់ជាមួយគ្នាតាំងពីសប្តាហ៍មុនដោយភាគី Bayern ទើបចរចាត្រូវជាមួយនឹងក្លឹប Burnley ដែលជាក្លឹបអង់គ្លេសនៅលីគលំដាប់ទី2ដែលលោក Company បានចាក់ចេញមកដឹកនាំ Bayern នេះ Bayern បានបង់ប្រាក់ប្រមាណ10លានផោនឲ្យ Burnley ដោយសារតែលោក Company ជាប់កិច្ចសន្យាជាមួយនឹងក្លឹបនេះរហូតដល់ឆ្នាំ2028ឯណោះលោក Companyបានមកដឹកនាំចំនួន Tuchel ដែលបានចែកផ្លូវគ្នាជាមួយនឹង Bayern នៅក្នុងឆ្នាំ2024ក្រោយពីលោកបង្ហាញទម្រង់លេងមិនសូវល្អជាក់ស្ដែង Company បានដឹកនាំក្លឹប Burnley តាំងពីឆ្នាំ2022មកលោកបានដឹកនាំ Burnley ឲ្យឡើងទៅលើលីគកំពូលអង់គ្លេសកាលពីឆ្នាំ2023ជាមួយនឹង111ពិន្ទុប៉ុន្តែជាអកុសលនៅឆ្នាំ2024នេះក្លឹបរបស់លោកបានធ្លាក់ទៅលីក Championship ដែលជាលីកទី2របស់អង់គ្លេសវិញសូមជម្រាបផងដែរថា Company ធ្លាប់លេងឲ្យ Manchester City កាលពីឆ្នាំ2008ដល់2019ក្រោយពីចាក់ចែងពី Man City លោកបានទៅលេងឲ្យក្លឹប Basicand the ledge ដែលលោកបានកាន់តួនាទីជាកីឡាករនៅអ្នកចាត់ការហើយលោកបាននៅដឹកនាំក្លឹបនេះដល់ឆ្នាំ2022បើសិនជាចូលចិត្តវីដេអូនេះកុំភ្លេចចុច like និង share ហើយ follow page ដើម្បីទទួលបានមេតិការថ្មីៗល្អៗចូលរួមជាមួយសប្បាយនៅពេលនេះ